បាទសួស្តីប្រិមិត្តមេត្តាទាំងអស់គ្នាបាទថ្ងៃនេះបងណែគឺខ្ញុំមានវីដេអូខ្លីមួយតាក់ទងពីការហ្វាមហ្វាការហ្វាមយកអាយធមឆេងប៊ុកណានៅក្នុង MP នេះបាទហ្វាមឲ្យបានលឿនជាទីបំផុតណាអានថាមិនដល់1នាទីយើងបាន2-3មិនដល់1នាទីយើងបាន2-3រហូតហើយការហ្វាមនេះគឺហ្វាមលឿនបំផុតដែរគឺហ្វាមមិនដល់1នាទីទេបាទគឺតែយើងទទួលបានអានេះម្ដង2ម្ដង3នេះអាឯធំឆេងប៊ុកនេះណាអូខេបន្ទាប់មកគឺឥឡូវយើងចាប់ផ្ដើមស្តាតវាតែម្ដងទៅហើយចំពោះខ្ញុំគឺខ្ញុំចូលត្រឹមតែ3ប៉ាក់ទេបាទនេះគឺខ្ញុំមានប៉ាក់គឺមាន SM ជាមួយនឹងប៉ាក់ M ៃបាទគឺខ្ញុំមានតែ3ប៉ាក់នេះទេសម្រាប់ចូលហើយហ្វាមលឿនបំផុតបាទមិនបាច់ចាំមានអ៊ូតាំងដាវឬមួយក៏ KM អីទេបាទគឺមានតែ3ហ្នឹងទេឥឡូវនេះកុំឲ្យខាតពេលយូរយើងទៅទស្សនាវីដេអូរបស់ខ្ញុំបាទចង់ដឹងថាយើងចូលក្នុង MP ហ្នឹងលឿនយ៉ាងណាអានេះអូខេយើងស៊ីនំមួយមកហើយយើងបើតមកអ្នកទាំងអស់គ្នាប្រកាសជាដឹងហើយមេមួយគឺមិនដល់និយាយទៅមេមួយប្រហែលជាក្នុង30សេកិនណាមេមួយណាគឺចង់និយាយថាលឿនខ្លាំងមែនតើបាទឥឡូវនេះគេសុំចូលហើយបាទឥឡូវយើងឲ្យចូលទៅហើយយើងស៊ីនំបាទស៊ីនំមួយឲ្យហើយទៅព្រោះអីយើងចូលទៅវិញបង្ហាញវីដេអូអ្នកទាំងគ្នាលឿនបាទនិយាយទៅចូលតែម្ដងគឺដល់1នាទីទេបាទឥឡូវអូខេឥឡូវយើង start តែម្ដងទៅនេះបាទបាទយក CYD ចូលគឺមហាសែនលឿនបាទមេមួយមិនដល់30សេកិនទេបាទនេះវាមាន CYD 2មើលអ្នកទាំងអស់គ្នាឃើញអត់ខ្ញុំចូលតែប៉ុណ្្នឹងមកគឺខ្ញុំបាន3-4បាទតបមកខ្ញុំចេញហើយគឺខ្ញុំចូលទៀតឃើញហើយអ្នកទាំងអស់គ្នាមួយថ្ងៃឬថា1ម៉ោងគឺយើងអាចហ្វាមរហូតទៅដល់បាន4ទៅនិយាយទៅអាចជួយទៅដល់1000បើសិនជាយើងមាន hero ច្រើនមានចាប់ពី5 hero ទៅណាហ្វាមម្ដងបានអានេះ200រហូតបន្ទាប់មកបន្ទាប់មកយើងមាន5 hero វាស្មើនឹង1000ណាបើសិនជាយើងមាន hero ច្រើនហើយយើងមានប៉ាស៊ីវ ID តម្រូវមានប៉ាស៊ីវ ID អូខេអាមិញនេះអត់បានរសារដូចជាអត់ដឹងមកពីអីដែរផែអែរមើលតើបាទឥឡូវនេះគឺយើងចូលមកសារទៀតបាទគឺមិនដល់1នាទីទេចូលបាទឥឡូវបានទេអ្នកខេអ្នកទាំងអស់នេះអូខេបានម្ដង2ម្ដង3ម្ដង2ម្ដង3គឺមហាសែនលឿនបាទអ្នកទាំងអស់នេះអូខេឥឡូវយើងចាញ់ហើយយើងចូលមកសារទៀតគឺមេមួយអត់ដល់និយាយទៅចូល MP មិនដល់1នាទីផងគឺ30វិនាទីគឺចោលទៅបាទនេះបើមាន CYD 2បាទនិយាយពីថាលឿនអស់ស្ទះហ្មងបាទអ្នកទាំងអស់នេះហើយអត់បាទឥឡូវអត់បានទេអត់បានមួយដែរអូខេមហាសែនលឿនមែនតើបាទបើអ្នកទាំងអស់គ្នាឃើញចង់បានលឿននេះខ្ញុំគឺអ្នកទាំងអស់ឲ្យបង្កើត CYD មួយមកហើយអនុវត្តតាមខ្ញុំទៅគឺចាប់ឲ្យមានតែប៉ុណ្ណឹងឯងហើយយើងទទួលបានប៊ុកនេះដើម្បីដោបាទអា item នេះដើម្បីដោយកប៊ុកបាទគឺឥឡូវខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលប៊ុកនៅ SM របស់ខ្ញុំតែមានប្រមាណប៊ុកពីការបានហ្វាមពីការបានហ្វាមអាហ្នឹងណាអូខេអ្នកទាំងអស់គ្នាមើលមើលឃើញហ៎ឃើញច្រើនណាហើយ TG ក៏ខ្ញុំបានច្រើនដែរដោយសារតែខ្ញុំហ្នឹងហ្វាមយក CYD របស់ខ្ញុំហ្នឹងគឺយកទៅហ្វាមដើម្បីវាបានលឿនបាទអូខេឥឡូវវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងគេក្នុងការបញ្ចូលបង្ហាញអ្នកទាំងអស់គ្នាបាទអរគុណមែនតើចំពោះការតាមដានបាទអរគុណជម្រាបលាបាយបាយ